ទឹកដីប្រទេសស្វីសហ่ะតំបន់ Château-Crillon Château-Crillon ហើយមានចេតិយពុទ្ធសាសនារបស់យើងហើយមានរូបពុទ្ធជាម្ចាស់នេះខ្ញុំនៅរូបពីបុរាណអីណាហើយមានកង់ខ្ញុំមកខេខ្ញុំខេមកឲ្យឃើញនោះកម្ម ហ្នឹង ព្រះអង្គពវលចក្រណាចក្រនោះ2 4 6ហើយ2 4 6 8នោះគឺអារិយមគ្គគាត់ព្រះអង្គ8តំណាងសមាធិសមាសង្កបៈជាដើមនោះស្អាតមែនតើនេះខ្ញុំឲ្យពុទ្ធជាម្ចាស់នេះហើយបច្ចេកដីមិនដឹងមានប្រវត្តិបែបណាណាខ្ញុំគណៈសភាពឲ្យមើលនេះនេះពុទ្ធជាម្ចាស់ហើយនេះចិត្តដីនឹងមានន័យមិនទេឃើញគេដាក់នេះហើយមានពុទ្ធសាសនាតាំងនៅ អាន ទីហ្នឹង នៅក្រោមនេះអាននៅនេះ អូនេះនេះអូអាល្លឺម៉ង់ ផងផងប្រាំងផង អូ opening ម៉ោងបើកអូម្នាក់10ហ្វ្រង់ស្វីសការចូលទស្សនាណា